សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើបង្អែមចេកអាំងជាមួយនឹងទឹកស្ករខ្ទិះដូងជាទូទៅចេកអាំងយើងតែងតែជ្រើសរើសយកចេកដែលស្រគៀលអត់ទាន់ទុំទេតែសម្រាប់ខ្ញុំវិញគឺខ្ញុំចូលចិត្តចេកទុំតែម្ដងអញ្ចឹងបងប្អូនអាចជ្រើសរើសចេកទៅតាមការចូលចិត្តបានហើយចេកដែលល្អបំផុតជាមួយនឹងបង្អែមមួយនេះគឺចេកណាំវ៉ាជាដំបូងគឺយើងត្រូវបកចេកឲ្យស្អាតរួចហើយគឺយើងអាចយកចេកទាំងមូលក៏បានឬមួយក៏កាត់វាជាកង់ៗតូចៗហើយយកវាទៅហាលថ្ងៃរយៈពេល1ថ្ងៃសិនក្នុងករណីដែលយើងប្រញាប់ញ៉ាំបង្អែមមួយមុខនេះគឺយើងអាចយកចេកទៅហាលថ្ងៃត្រឹមតែ2ម៉ោងអីក៏បានដែរគ្រាន់តែថាចេកផុនយើងវារៀងនៅសើមតិចៗនេះគឺយើងកាត់ចេករួចរាល់ហើយអញ្ចឹងយើងអាចយកវាទៅដាក់ហាលថ្ងៃបានហើយផ្លែឈើបន្ទាប់នៅក្នុងបង្អែមនេះគឺជាពោតស្ងោរអញ្ចឹងពោតនេះគឺខ្ញុំស្ងោររួចរាល់ហើយអញ្ចឹងគ្រាន់តែយកវាមកបករោមចេញរួចហើយបងប្អូនអាចប្រឡេះគ្រាប់វាម្ដងមួយឬមួយក៏យកកាបិតកាត់ដូចខ្ញុំតែម្ដងក៏បានដែរលឿនជាងឈើបន្ទាប់មកទៀតគឺជាខ្នោទុំអញ្ចឹងយើងគ្រាន់តែយកគ្រាប់វាចេញហើយហែកវាជាចំណិតតូចៗឥឡូវនេះគ្រឿងផ្សំផុនយើងគឺត្រៀមរួចរាល់ហើយមានដូចជាសាច់ដូងល្ងពោតខ្នោទុំស្លឹកតើយស្ករត្នោតខ្ទិះដូងអំបិលបន្តិចហើយនឹងចេកតែចេកខ្ញុំអត់តន់ឡើងទៅយកអញ្ចឹងចាំឡើងទៅយកទាំងអស់គ្នា Let's go ចានេះនៅលើដំបូលផ្ទះរបស់ខ្ញុំគឺមេឃបើកថ្ងៃល្អក្តៅខ្លាំងណាស់អញ្ចឹងចេកផុនយើងគឺក្រៀមល្មមសមរម្យហើយតែកុំអាតន់ចោះឲ្យមើលនៅខាងក្រោយផ្ទះខ្ញុំបន្តិចខាងក្រោយផ្ទះផុនខ្ញុំគឺមើលអត់មានឃើញទេសភាពអីទេឃើញតែដំបូលផ្ទះដូចគ្នាចាក៏ប៉ុន្តែមានមកប្រឡោះអាចមើលឃើញកន្លែងកូនក្មេងលេងសួនច្បារចេកផុនយើងបានចុះមកដល់ផ្ទះបាយវិញហើយអញ្ចឹងគ្រឿងផ្សំត្រៀមរួចរាល់អស់ហើយអញ្ចឹងចាំតិចទៀតគឺយើងនឹងទៅធ្វើទឹកស្ករទាំងអស់គ្នាកុំតែឥឡូវយកចេកទៅអាំងសិនចំពោះការអាំងចេកវិញយើងអាចអាំងខ្ជុងក៏បានយើងអាចអាំងឆ្នាំងអគ្គិសនីក៏បានដែរតែគ្រាន់តែថាបើសិនជាយើងប្រើចេកទុំការអាំងផុនយើងវារៀងយូរបន្តិចហើយប្រយ័ត្នខ្លោចផងឥឡូវនេះយើងដាក់ចេកនឹងអាំងនៅនឹងទៅយើងមកធ្វើទឹកស្ករអញ្ចឹងយើងត្រូវដាក់ឆ្នាំងហើយយើងចាក់ទឹកខ្ទិះដូងចូលទៅអញ្ចឹងខ្ទិះដូងនេះខ្ញុំប្រើចំនួន500មីលីលីត្រហើយជាមួយចេកមិញហ្នឹងចេកយើងចង់ដាក់ប៉ុន្មានស្និតក៏បានដែរឲ្យតែញ៉ាំទៅគ្រាន់ជាមួយនឹងទឹកស្ករយើងបន្ទាប់មកទៀតគឺខ្ញុំដាក់ស្លឹកតើយនេះខ្ញុំប្រើ3ស្លឹករួចហើយគឺយើងដាក់អំបិលបន្តិចទៅបានហើយអំបិលជាមួយនឹងខ្ទិះដូងគឺវាត្រូវគ្នាមែនតើអញ្ចឹងពេលណាដែលប្រើខ្ទិះដូងធ្វើផ្អែមកុំភ្លេចអំបិលឲ្យសោះចំពោះស្ករត្នោតនេះវិញគឺខ្ញុំប្រើចំនួន100ក្រាមអញ្ចឹងបងប្អូនអាចភ្លក់មើលបានណាបើសិនជាចូលចិត្តផ្អែមជាងនេះគឺអាចដាក់ថែមច្រើនក្រាមជាងនឹងបានរួចហើយគឺយើងកូរវាឲ្យរលាយចូលគ្នាបន្តិចទៅ ច
ចានេះគឺជាសាច់ដូងអញ្ចឹងសាច់ដូងខ្ញុំដាក់ចូលតែបន្តិចទេដើម្បីឲ្យវាមានជាតិមានក្លិនឈ្ងុយហើយសាច់ដូងដែលនៅសល់នោះខ្ញុំនឹងចាំដាក់នៅពេលដែលយើងញ៉ាំតែម្ដងចំពោះពោតវិញក៏ដូចគ្នាដែរគឺខ្ញុំដាក់តែបន្តិចទេគ្រាន់តែថាដាក់ទៅឲ្យវាមានជាតិក្អូបនៅក្នុងហ្នឹងហើយណាមួយវាលើកសម្រស់ផនទឹកស្ករយើងផងអញ្ចឹងនៅសល់ប្រហែលគឺខ្ញុំចាំដាក់ពេលញ៉ាំដូចគ្នាជាមួយនឹងសាច់ដូងមិញដែរចាហើយគ្រឿងផ្សំចុងក្រោយដែលត្រូវដាក់គឺជាល្ងនេះឆ្អិនហើយស្រេចហើយល្ងសហ្នឹងអញ្ចឹងដាក់តែបន្តិចដូចគ្នាដែរសល់ប្រហែលគឺទុកនៅពេលញ៉ាំរួចហើយគឺយើងទុកទឹកស្ករនោះមួយពុះជាការស្រេចចាបង្អែមផនយើងចិត្តបានញ៉ាំហើយឥឡូវនេះយើងអាំងចេករួចរាល់ហើយយើងគ្រាន់តែយកចេកនោះមកដាក់ចូលទៅក្នុងថង់រួចហើយយកអ្វីក៏បានដែរមកសង្កត់វាឲ្យសំប៉ែតបែបនេះហើយវិធីដែលលឿនបំផុតគឺយកស្លាបព្រាឬក៏វែកមកសង្កត់ពីលើវាតែម្ដងទៅព្រោះអីចេកនេះគឺជាចេកទុំហើយអត់ពិបាកសង្កត់ទេបើចេកស្គៀលឬមួយក៏ចេកខ្ចីបានពិបាកចាឥឡូវនេះគឺបង្អែមចេកអាំងផនយើងរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែយកវាមកដាក់នៅក្នុងចានរួចហើយដាក់សាច់ដូងពីលើបន្ទាប់មកទៀតខ្នោតទុំចាយើងដាក់ច្រើនតិចទៅតាមការចូលចិត្តបន្ទាប់មកទៀតគឺយើងដាក់ពោតចាដាក់ពោតហើយយើងរោយល្ងបន្តិចពីលើទៅហើយជាចុងក្រោយយើងគ្រាន់តែយកទឹកស្ករដែលយើងបានចម្អិនរួចហ្នឹងមកស្រោចពីលើចេកផនយើងហ្នឹងជាការស្រេចសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមបានហើយចំពោះគ្រឿងផ្សំលម្អិតវិញក៏ខ្ញុំសរសេរនៅក្នុង description ដូចគ្នាដែរអញ្ចឹងបងប្អូនអាចឆែកមើលបានហើយកុំភ្លេចចុងក្រោយជួយ subscribe like និង share ផងអរគុណច្រើន